បន្ទាប់មកទៀតចូលដល់លោកអ្នកដែលកើតនៅឆ្នាំរោងបាទឆ្នាំរោងគឺលេខសំណាង169ពណ៌សំណាងពណ៌ខៀវរាសីនៅក្នុងខែ4ខែមេសានេះគឺលេខសំណាងលេខ169ចំណែកពណ៌សំណាងគឺពណ៌ខៀវអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងសូមលោកអ្នក comment នៅលេខសំណាងគឺលេខ169ចំណែកពណ៌សំណាងគឺពណ៌ខៀវបាទរាសីរបស់លោកអ្នកគឺល្អនៅក្នុងខែ4អញ្ចឹងលោកអ្នកកុំភ្លេច comment លេខសំណាងណាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងដើមខែដាច់លុយដើមខែ4លោកអ្នកឆ្នាំរោងគឺដាច់លុយគឺដាច់លុយមិនថាលុយកាក់អត់សម្បូរវាស្ទះអញ្ចឹងវាមានបញ្ហាច្រើនតិចដើមខែ4អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងសូមឲ្យលោកអ្នកចាយវាយឲ្យមានខ្ទង់បាទព្រោះដើមខែនេះគឺដាច់លុយបាទអញ្ចឹងសូមលោកអ្នកប្រយ័ត្នប្រយែងតិចបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងដើមខែដាច់លុយអញ្ចឹងសូមលោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់ហ្នឹងគឺគិតមែនតែនណារឿងលុយកាក់កុំចេះតែចាយកុំចេះតែចំណាយខ្ជៀកទៅធ្វើឲ្យយើងហ្នឹងវាគេហៅថាចាយមិនដល់ខែណាបាទកុំសេរីមេសេរីមីបាទកាលខ្ញុំនៅរៀនគេហៅថាអីសេរីពួកអាសេរីមេបាទសេរីមេហ្នឹងหมายថាវាអត់លុយទិញមីម៉ាស៊ីនហ្នឹងសេរីមេអញ្ចឹងអ្នកដែលកើតឆ្នាំរោងគឺដើមខែគឺតឹងតែងបាទអត់មានលុយទេបាទប៉ុន្តែមនុស្សអ្នកកើតឆ្នាំរោងគេថាមនុស្សសាច់កម្មមិនងាយស្លាប់ទេតែចិត្តស្លាប់មានដំណោះស្រាយហើយអញ្ចឹងដើមខែអ្នកដែលកើតឆ្នាំរោងនឹងដាច់លុយណាអញ្ចឹងសូមមានការបួងសួងដោយលោកគ្រូមហាជុំកុំឲ្យដាច់លុយទៅឲ្យហេងរហូតទៅណាបាទលោកអ្នកដែលកើតនៅឆ្នាំរោងលេខសំណាងលេខ169ពណ៌សំណាងពណ៌ខៀវណាបាទលោកអ្នកដែលកើតនៅឆ្នាំរោងបងប្អូនកូនក្មួយពីថ្ងៃទី7ដល់ថ្ងៃទី9លក់របស់ដាច់បងប្អូនកូនក្មួយណាបាទពីថ្ងៃទី7ដល់ថ្ងៃទី9លក់របស់ដាច់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែ4ហ្នឹងអ្នកដែលកើតឆ្នាំរោងហ្នឹងអាចលក់របស់ដាច់បាទលក់ជាដីធ្លីលក់ជាផ្ទះសំបែងអីចឹងទៅអ្វីដែលយើងចង់លក់ហ្នឹងគឺអាចលក់ដាច់ពីថ្ងៃទី7ដល់ថ្ងៃទី9បងប្អូនកូនក្មួយណាបាទចឹងពីថ្ងៃទី7ដល់ថ្ងៃទី9អ្នកដែលកើតឆ្នាំរោងនឹងលក់របស់ដាច់ចឹងសូមជូនពរដល់អ្នកកើតឆ្នាំរោងទាំងអស់ហ្នឹងឲ្យលក់របស់ដាច់ដោយអ្វីដែលយើងប៉ងប្រាថ្នាលោកអ្នកដែលកើតឆ្នាំរោងដដែលរាសីនៅក្នុងខែមេសានេះពីថ្ងៃទី14ដល់ថ្ងៃទី16លោកអ្នកគឺត្រូវតែត្រៀមចិត្តហើយក៏តមហើយក៏អត់ធ្មត់ណាអាចនឹងមានគេហៅថាចំនួនឆ្លោះកើតឡើងរវាងគូសកលប្តីប្រពន្ធបាទពីថ្ងៃ14ដល់ថ្ងៃទី16បាទគឺអាចនឹងមានរឿងកើតឡើងគឺឆ្លោះគ្នាបាទឆ្លោះគ្នាជាមួយនឹងគូស្វាមីភរិយាក្នុងក្រុមគ្រួសារណាចឹងអត់ធ្មត់បន្តិចបាទថ្ងៃ14ដល់ថ្ងៃ16គឺឆ្លោះគ្នាបងប្អូនចឹងសូមឲ្យមានការប្រយ័ត្នប្រយែងតិចហើយតមពាក្យតមសម្ដីឲ្យបានឲ្យល្អឲ្យច្រើនណាបាទដើម្បីកុំឲ្យវាមានការឆ្លោះគ្នាកើតឡើងបងប្អូនអ្នកដែលកើតឆ្នាំរោងពីថ្ងៃទី14ដល់ថ្ងៃទី16ប្រយ័ត្នឆ្លោះគ្នាពីថ្ងៃទី20ដល់ថ្ងៃទី22លោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺប្រយ័ត្នឈឺបាទប្រយ័ត្នឈឺណាបងប្អូនអ្នកដែលកើតឆ្នាំរោងហ្នឹងប្រយ័ត្នឈឺពីថ្ងៃទី20ដល់ថ្ងៃទី22គឺត្រូវថែទាំសុខភាពឲ្យបានល្អបន្តិចបងប្អូនណាគឺសុខភាពអត់ល្អទេគឺអាចនឹងឈឺបាទពីថ្ងៃទី20ដល់ថ្ងៃទី22សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺប្រយ័ត្នឈឺបាទថែទាំសុខភាពលោកអ្នកដែលកើតឆ្នាំរោងចុងខែឡើងតំណែងឡើងឋានៈបងប្អូនណាលោកអ្នកដែលកើតនៅឆ្នាំរោងគឺចុងខែឡើងតំណែងឡើងតួនាទីចុងខែ4អញ្ចឹងអបអរសាទរណាសូមឲ្យការទូទាយខ្ញុំឈុត 100% ឲ្យឡើងបុណ្យស័ក្តិគ្រប់គ្នាទៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងបាទអ្នកដែលកើតឆ្នាំរោងគឺឡើងតំណែងអញ្ចឹងសូមឲ្យក្តីបំងឲ្យបានដូចបំងទៅអ្នកដែលកើតឆ្នាំរោងកំសត់ឆ្អែតហើយជីវិតនេះបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងគឺពីថ្ងៃទីចុងខែហ្នឹងគឺឡើងតំណែងបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងលេខសំណាងលេខ169ចំណែកពណ៌សំណាងគឺពណ៌
khiêu bóng ôn nó không mình lịch sầm nắng lịch mà rồi học bốn chấm này po sầm nắng po khiêu lúc nè đại cao đại nằm rong tiệm bóng ôn á bà bò rò ha đại thưa ca du hay lần đầm này nhỉ hồ si du lần ngay cho tập viên bành hà cái shop cái chấm này cái chân đi cái thưa bà lôi cả hôm bán tranh chẹp cái chi chọn thưa bà group về lìaนี่คือเจียบประเภทสายใดอะบ่าสายใดหมอหาเลียบสายใดหมอหาสำนางหมอหาเด็กเจียบ่าท่าเปียกสายใดยังเติร์ดเผยเนี่ยได้เปียกนั่งจิตพิเศษเนี่ยได้การนำรงตีมุ้ยคือเลียบพมโจลมาตีปีอำนาจรัดคลังตีปีเด็กเจียชเนี่ยอเมียสตร์ลอยกะเมียเปียกโฮโจลเฮงละหดจังบอมโอนเจียวหนึ่งสายใดนี่จะแต่เปียกผูกสายใดนี่คือเจียแกหายตาสายใดบงโบราณบาตบงโบราณกับร้อจังบองโอนเชียวอยู่เตอเปียเตอคือบองโอนได้เกิดในนำโรงนั่นหนึ่งประตูเลียบหนึ่งเฮงคลังบาประตูเลียบเฮงคลังนะบาวิจิประเภทเราบอกคำร้อได้ขยมเมียนติกหม่อมพอดวิจารณ์นะท่านมันกู้โยเมาเจียวจูนปันโดยสารสกัดเตรกาทวิกาได้บานเจียววิกสายใดกับร้อเนี่ยgiờ tới có sáng phải bột tờ ru bà phải đọc bột sát nè chẳng bom ôn chiêu tới chỉ cả chỗ room chấm nay chấm mùi lục ru chẳng bom ôn anh chiêu nơi bọc phết sai đáy ní giờ tới bẹ oi spam mày riêng muốn cọc bò rock luôn anh giờ tới bẹ ấy rất ẩm này để che cứ lọ nè bạn này ắt đắng á mới tới thò mặt đài pan tay bạn này để đắng ẩm pi đầm lấyในvật thụ ní ha cứ bom ôn cứ đắng cứ nhau mỏng á trong bàn cục này chẳng ai chịu bàn nát sai đầy mà hà để che che mía sạch tới là bồn làng sát cầm chặt sạch tới lôi hồ trộn chẳng giờ tập bẹt nát bông ôn rất âm này để che hay bông ôn công muối đại nằm rôm đại chia sạch tới cứ nhom được cùng hai chúng nhom xôm nay nom ở bông ôn bẹt được sai đây này cứ gạch phu mía thom chiết nè đại giờ tập bẹt tới vừa chặt chẹt phù rôm chặt cái đây bẹt chặt chẹt cây lụa xuống lôi trốn liếp trốn hên khăn cục bê về lìa chẳng bóng ôn chiêu nơi xài đáy sộp liếp sộp lôi ní do từ bẹ từ hên hơi nâng cả có brí chậm rắn bà hồ sĩ ắt là lụa đồ ọt đạch thưa ấy còn sợi bàn cả có thưa ấy còn sợi bàn rí chậm rắn ná bóng ôn chiêu xài đáy sộp lôi đọc bóng nó lý do từ bẹ từ hên ná cả có ná chụp chạy bàให้แทนในย้อนเทวดาตรอบนี่คือจีย้อนดอกปิศาจคือยืนยอดตือดักตามคล้วนคือตุเลียบเฮงคลังบอมโอนนะบ่าจังเนรีแต่งหลายเจียวหนักใส่ได้สรุปลอยดอกบอมนอลียอดตือเปียคือหนังตุเลียบคือหนังเฮงคลังนะบ่าไอ้ตำแหน่งตำนองเจียวบ่าจังเนี่ยการนำโรงเลียสำนักของมันมาโดยหกบุญของมันได้เสียพองบ่าจำในไอ้ปอสำนักคือปอคิวบอมโอนนะบ่า